โอเคហេសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទចង់សីហើយនេះមិនមែនជាវីដេអូ review ឬបង្ហាញពីផលិតផលអេឡិចត្រូនិកទេថ្ងៃនេះខ្ញុំចង់ចំណាយពេលមួយផ្លែតមកនិយាយជាមួយនឹងបងប្អូនដែលគាត់ជាប់ទី12ឬក៏ប្រឡងធ្លាក់ទី12ទៅលើរឿងហ្នឹងវាអាចថាជារឿងសប្បាយសម្រាប់អ្នកឈ្នះហើយ set សម្រាប់អ្នកចាញ់ហើយខ្ញុំឃើញរូបភាពគាត់មានអ្នកជុំមានអ្នកបាក់ទឹកចិត្តមាន status អ្នកដែលគាត់អពិបាកចិត្តក៏ខូចចិត្តអញ្ចឹងទៅអ្នកខ្លះក៏អត់ដឹងថាគាត់ត្រូវធ្វើមិនទៀតអ្នកខ្លះត្រូវមកបើបន្ទោសហើយអញ្ចឹងវាជារឿងដែរវាជារឿងដែរពិបាកមែនទែនតែវាមិនពិបាកខ្លាំងទេបើសិនជាយើងចំណាយពេលថយមួយចំហៀនមកគិតទៅលើអ្វីដែលយើងបានធ្វើហើយនិយាយរួមទៅវាតាមពិតវាកើតឡើងរាល់ឆ្នាំវាកើតឡើងរាល់ឆ្នាំហើយនឹងបន្តទៀតគឺដល់អ្នកដែលជាប់ទី11ចូលទី12ម្ដងហើយរឿងនេះវាមិនមែនជារឿងថ្មីទេដូចខ្ញុំនិយាយអញ្ចឹងវាជារឿងដែលមានអ្នកបត់មានបត់ពិសោធន៍ច្រើនយូរមកហើយអញ្ចឹងសម្រាប់អ្នកប្រឡងធ្លាក់ខ្ញុំមិនមែនចង់និយាយថាគាត់ដោយសារគាត់អត់ខំប្រឹងសិក្សាទេចំណែកអ្នកប្រឡងជាប់ក៏អ្នកខ្លះទៅជាប់ដោយសារគាត់ព្យាយាមខំប្រឹងរៀនគាត់យកចិត្តទៅដាក់ទៅនឹងការសិក្សារបស់គាត់ខ្លះទៅគឺជំនាញយ៉ាយើងដឹងហើយអញ្ចឹងរឿងហ្នឹងគឺអ្វីដែលខ្ញុំចង់និយាយជាមួយនឹងអ្នកទាំងអស់គ្នាថ្ងៃនេះសម្រាប់អ្នកជាប់គឺគាត់នឹងត្រូវទៅជួបនៅបណ្ណាល័យពីហ្គេមវាត្រូវទៅជួបនឹងមេផ្សេងទៀតវគ្គធំបន្តទៀតតែសម្រាប់អ្នកចាញ់គឺយើងអាចសារឡើងវិញបានគឺយើងអាចសារឡើងវិញម្ដងទៀតបានហើយយើងកាន់តែយល់ថាហេតុអីក៏យើងធ្លាក់អញ្ចឹងចម្លើយនោះគឺថាអ្នកទាំងអស់គ្នាពិបាកចិត្តថ្ងៃហ្នឹងប៉ុន្តែវាជារឿងមួយវាជាមេរៀនមួយវាជាមេរៀនមួយដែលអ្នកមិនអាចរកបាននោះទេបើនេះថាវាបង្រៀនអ្នកខ្លាំងមែនតើហេតុអីក៏អ្នកធ្លាក់អញ្ចឹងយើងសួរខ្លួនឯងហេតុអីក៏អ្នកធ្លាក់ហើយបើសិនជាអ្នកគិតថាអូខេដោយសារអ្នកអត់ខំប្រឹងរៀនដោយសារអ្នកអត់មានពេលសិក្សាគ្រប់គ្រាន់ឬក៏អ្នកខំប្រឹងហើយប៉ុន្តែយើងព្យាយាមអស់ពីលទ្ធភាពហើយប៉ុន្តែវានៅតែមិនជាប់ដូចនេះខ្ញុំមានដំណោះស្រាយពីរជូនទៅអ្នកដែលបានធ្លាក់ទី1អ្នកនឹងខ្លាចជាមនុស្សដែលល្អជាងនេះទៀតនៅពេលដែលអ្នកចាប់ផ្ដើមម្ដងទៀតព្រោះវាបង្រៀនអ្នកខ្លាំងមែនតើវាជាមេរៀនដូចខ្ញុំនិយាយអញ្ចឹងវាជាមេរៀនល្អមែនតើអ្នកគិតថាធ្លាក់វាជារឿងប្រាជ័យខ្មាស់គេយ៉ាប៉ុន្តែមិនមែនទេបើសិនជាយើងថយមួយចំហៀនមកមើលអ្វីដែលអ្នកបានសាងកំហុសយ៉ាគឺយើងអាចឃើញថាយើងអាចដោះស្រាយរឿងនឹងវិញបានដោយបកចេញអញ្ចឹងអញ្ចឹងអ្នកមិនខកទេអ្នកគ្រាន់តែទៅស្វែងយល់ពីខ្លួនឯងហើយអ្វីដែលអ្នកត្រូវធ្វើគឺអ្នកត្រូវតែ set goal របស់ខ្លួនឯងអ្នកត្រូវតែថយមួយចំហៀននិងមើលទៅលើចំណុចខ្សោយទាំងប៉ុន្មានដែលអ្នកបានសាងពីមុនមកអ្នកខ្សោយទៅលើមុខងារអីដូចជាផ្នែកគីមីឬក៏ប្រវត្តិសាស្ត្រអញ្ចឹងអ្នកអាចដឹងហើយអ្នកអាចមើលបន្ទុកនៃការនៃចំណុចខ្សោយរបស់អ្នកបានអញ្ចឹងហើយមួយទៀតខ្ញុំចង់បញ្ជាក់ថាខ្ញុំចង់បញ្ជាក់ថាខ្ញុំមិនចង់ឲ្យអ្នកទាំងអស់គ្នាយកចិត្តទុកដាក់ទៅលើការព្យាយាមមិនត្រឹមតែឲ្យជាប់ថ្នាក់ទេអ្នកខ្លះជាប់តែថ្នាក់ប៉ុន្តែយ៉ាគាត់អត់អ្នកខ្លះអត់ដឹងថាខ្លួនឯងកំពុងរៀនអីឬក៏ចង់ធ្វើអីផងគាត់ចេះតែជាប់ហើយគាត់ទៅរៀន
គាត់ទៅរៀនជាមួយនឹងតាមមិត្តភ័ក្ដិគាត់រៀនមុខងារតាមមិត្តភ័ក្ដិអូខេអានេះជាអ្វីដែលខ្ញុំឃើញផ្ទាល់នៅពេលដែលសិស្សមួយចំនួននៅពេលដែលគាត់ជាប់គាត់តែងតែអូអញធ្វើអីអញយើងគួររៀនអីធ្វើម៉េចឲ្យយើងបានរៀនថ្នាក់មួយគ្នាអានឹងគឺជាចំណុចប្រជាបំផុតដែលមនុស្សមួយចំនួនគាត់បានធ្វើយើងអត់អាចជាប់ទី12យើងអត់អាចមកធ្វើថាយើងទៅរៀនមុខជំនាញតាមគ្នាដោយសារបានជួបគ្នានោះទេយើងវាយើងស្រឡាញ់គ្នាមិត្តភាពគឺវាល្អហើយតែយើងអត់អាចបថយយកអនាគតខ្លួនឯងមកធ្វើជួបគ្នាជាមួយនឹងមិត្តភក្តិទេវាគឺជាកំហុសមែនតើលុះត្រាណាតែអ្នកមានផ្លូវដើរតែមួយឬក៏មានគំនិតដូចគ្នាអញ្ចឹងរៀនទៅវាមិនខុសទេក៏ប៉ុន្តែកុំប្រថុយឲ្យសោះ4ឆ្នាំ5ឆ្នាំគឺវាធ្វើបាបខ្លួនឯងមែនតើវាធ្វើបាបអនាគតខ្លួនឯងមែនតើខាតទាំងលុយខ្លួនឯងខាតទាំងលុយមកប៉ាអញ្ចឹង set goal ខ្លួនឯងអ្នកដែលធ្លាក់ទី12ក៏ដោយអ្នកត្រូវដឹងថាតើថ្ងៃមុខអ្នកចង់ធ្វើជាអ្វីអញ្ចឹងរៀនទី12គ្រាន់តែជាបញ្ចប់ចូលទៅសកលឯងអញ្ចឹងនៅពេលដែលចូលទៅសកលគឺអ្នកត្រូវត្រៀមខ្លួនឲ្យហើយថាអ្នកនឹងចូលទៅមុខជំនាញណាអ្នកចង់ធ្វើការបែបណាអ្នកចង់ខ្លាយខ្លួនអ្នកជាមនុស្សបែបណាអញ្ចឹងវាសំខាន់ផ្នែកទី12គឺជារឿងធម្មតាវាសាកប៉ុន្តែបើគិតឡើងវិញគឺជារឿងដែលអ្នកអាចដោះស្រាយបាននិងអ្នកធ្វើម្ដងទៀតគឺកាន់តែល្អជាងមុនអត់មានអ្នកណាដែលថាមិនធ្លាប់ធ្លាក់មិនប្រកាសថាអ្នកជាប់ទៅជោគជ័យបន្តមិនប្រកាសថាអ្នកធ្លាក់បរាជ័យទេឧទាហរណ៍ខ្ញុំខ្លួនឯងខ្ញុំមកបានរៀនដល់សកលផងយ៉ាអញ្ចឹងមិនប្រកាសថាខ្ញុំអត់រៀនដល់សកលខ្ញុំត្រូវដេកដួលខ្ញុំត្រូវជុំខ្ញុំត្រូវឈឺក្បាលនឹងថាអូខ្ញុំត្រូវធ្វើអីទៀតនៅពេលដែលខ្ញុំអត់បានចូលរៀនសកលនៅពេលដែលពេលហ្នឹងគ្រួសារខ្ញុំមានបញ្ហាហើយខ្ញុំជួបរឿងច្រើនមែនតើខ្ញុំជួបរឿងច្រើនមែនតើដល់ថ្នាក់ខ្ញុំបង្ខំចិត្តឈប់រៀនអញ្ចឹងមិនប្រកាសថាអ្នកធ្លាក់អ្នកជាប់ត្រូវតែជោគជ័យអ្នកធ្លាក់ត្រូវតែបរាជ័យជោគជ័យគឺនៅពេញអាកាសគឺនៅពេញដឹកពេញទឹកពេញដីអ្នកមានដៃពីរអ្នកមានមាត់អាចនិយាយបានមានភ្នែកអាចមើលបានអញ្ចឹងនៅពេលដែលអ្នកធ្លាក់ទី12នៅពេលដែលអ្នកកំពុងតែរៀនសាឡើងវិញពេលហ្នឹងឯងយើងអាចចែកពេលវេលារវាងភាពជោគជ័យហើយនឹងអនាគតអញ្ចឹងយើងសេតហើយថាអ្នកត្រូវតែជាប់ទី12អញ្ចឹងនៅពេលកំឡុងពេលដែលកំពុងតែសិក្សានិង fighting ឡើងវិញគឺពេលហ្នឹងឯងដែលអ្នកត្រូវតែចែកពេលវេលាមួយចែកពេលវេលាមួយសម្រាប់ខ្លួនឯងសិក្សាពីអ្វីដែលអ្នកចង់ចេះសិក្សាពីអ្វីដែលជាចំណូលចិត្តរបស់អ្នកជាអ្វីដែលអ្នកស្រឡាញ់ដូចនេះមិនប្រកាសថាអ្នកធ្លាក់អ្នកជីវិតអ្នកត្រូវចប់ប៉ុណ្នេះទេអ្នកនៅមានដៃអ្នកនៅមានមាត់អ្នកនៅមានភ្នែកអ្នកនៅមានខួរដ៏ល្អនិងរូបរាងពេញលក្ខណៈអញ្ចឹងចំណាយពេលឡើងវិញសិក្សាឡើងវិញអ្នកខ្លះអត់មានឱកាសមកធ្វើរឿងឡើងវិញដូចអ្នកទាំងអស់គ្នាផងដូចយើងឃើញក្នុងព័ត៌មានរាល់ថ្ងៃអញ្ចឹងបើនិយាយពីជីវិតគឺវាពិបាកមែនតើអញ្ចឹងបើសិនជាអ្នកអាចសាងឡើងវិញបានអ្នកសាងទៅមិនប្រកាសថាអ្នកជោគជ័យធំធំមួយចំនួនអត់ដែររៀនធ្លាក់ឬក៏បរាជ័យទេអ្នកខ្លះអត់បានចូលរៀនដល់សកលអ្នកខ្លះអត់បានទៅបញ្ចប់បណ្ឌិតអីផងប៉ុន្តែគាត់ធ្វើជាតកែគាត់ធ្វើជាគាត់មានលុយបើករោងចក្រធំធំអានេះវាអាស្រ័យទៅលើបុគ្គលអាស្រ័យទៅលើខ្លួនអ្នកផ្ទាល់អាស្រ័យទៅលើចំណេះដឹងដែលអ្នកមានអាស្រ័យទៅលើអ្វីដែលអ្នកយល់អញ្ចឹងខ្ញុំគិតថា
វាពិបាកចិត្តថ្ងៃហ្នឹងក៏ប៉ុន្តែវាជារឿងល្អបំផុតដែលអ្នកអាចស្គាល់រសជាតិនេះមិនប្រកាសថាអ្នកជាប់បានស្គាល់រសជាតិនឹងដូចអ្នកទាំងអស់គ្នាទេអញ្ចឹងត្រូវឲ្យលើកទឹកចិត្តខ្លួនឯងលើចំណុចនេះវិញសម្រាប់ខ្ញុំផ្ទាល់ទាំងខ្ញុំទាំងមិត្តភ័ក្តិខ្ញុំអ្នកខ្លះក៏អត់បានចូលរៀនសកលដែរក៏ប៉ុន្តែអ្វីដែលយើងធ្វើគឺយើងត្រូវតែស្រឡាញ់វា passion យើងត្រូវតែដែលដួលដាល់ឆងអង្គុយជាមួយនឹងវាតម្រង់ខ្ញុំធ្វើវីដេអូសម្រាប់ Cambodia Report ធ្វើវីដេអូឲ្យអ្នកទាំងអស់គ្នាមើលខ្ញុំបោះវីដេអូឡើងចោលចំ20អញ្ចឹងឲ្យសួរថាតើយើងត្រូវប្របាក់ចិត្តជាមួយនឹងកំហុសដែលយើងបានធ្វើអត់គឺអត់ទេព្រោះយើងកំហុសដែលយើងបានធ្វើតែប្រមាណគឺមិនមែនជាអ្វីដែលយើងទៅទិញយកមកបានអីយល់អានឹងជាអីដែលអ្នកត្រូវតែដឹងអញ្ចឹងហើយមិនប្រកាសថានៅពេលដែលអ្នកធ្លាក់អ្នកត្រូវតែបន្តធ្វើឲ្យខ្លួនឯងពិបាកចិត្តបន្តទៀតទេអ្នកនឹងអាចជួយមកប៉ាបានជួយគាត់ការងារគាត់រំលឹកការងារគាត់ធ្វើម៉េចគាត់បង្កើតលុយបន្ថែមអានឹងជាការសងគាត់វិញដោយសារយើងចំណាយលុយមួយឆ្នាំរបស់គាត់ខាតមួយឆ្នាំបើយើងគិតជាលុយទៅលើការញ៉ាំការចាយការចាក់សាំងរបស់ស្លៀកពាក់គឺច្រើនមែនតើអ្នកទាំងអស់គ្នាអញ្ចឹងអ្នកត្រូវតែស្ដាយអ្នកត្រូវតែស្ដាយមួយឆ្នាំនៃការចំណាយលុយនៃការចំណាយលុយទៅរៀនរបស់យើងមួយឆ្នាំអ្នកទាំងអស់គ្នាមិនតិចទេលុយក៏មិនតិចដែរហើយអ្នកជួបរឿងក៏មិនតិចដែរអញ្ចឹងការឆ្នៃវាទៅជាបន្តពិសោធន៍វិញសាងឡើងវិញមើលកំហុសខ្លួនឯងឡើងវិញអ្នកនឹងជាប់ហើយអនាគតរបស់អ្នកនឹងកាន់តែល្អជាងនេះទៅទៀតអញ្ចឹងត្រូវលើកទឹកចិត្តខ្លួនឯងមិនប្រកាសថាអ្នកចាំអូអ្នកត្រូវចាំមានមនុស្សម្នាក់មក5នាក់ឲ្យធ្វើអីហើយចាំអ្នកទៅធ្វើបន្តទៀតទេធ្វើខ្លួនឯងជួយការងារអ្នកតាជួយការងារប៉ាជួយរំលែកការងារគាត់អញ្ចឹងអ្នកធ្វើរឿងជោគជ័យសម្រាប់គ្រួសារបណ្ដាហើយធ្វើរឿងជោគជ័យសម្រាប់ខ្លួនឯងបណ្ដាតែបន្តខ្ញុំគ្រាន់តែចង់លើកទឹកចិត្តអ្នកទាំងអស់គ្នាខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាកែច្នៃបរាជ័យទៅជាបទពិសោធន៍វិញហើយធ្វើជាអាវុធមួយដ៏មុតសម្រាប់ទៅកັບចាក់នៅថ្ងៃមុខទៀតអ្នកនឹងជាប់នៅឆ្នាំក្រោយហើយអ្នកនឹងជោគជ័យនៅឆ្នាំបន្តទៀតអញ្ចឹងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការមើលវីដេអូនេះហើយក៏អរគុណសម្រាប់ការគាំទ្រ Cambodia Report និងខ្ញុំផងដែរអ្នកទាំងអស់គ្នាពិតជាមានន័យណាស់សម្រាប់ខ្ញុំហើយអរគុណហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយទៀត